ាយើងនេះនឹងធ្វើសុខមិនប្រមាណទេលើមិនឲ្យតែចេញបានផុតពីនោះមកសិនមកយ៉ាមែនតិចទេវើយច្រើនណាអេដូចអស់ហើយតើណាតាមមកវែកទៀតបានមកមកអ្នកមកលើកក្រោយទៀតបានចេញទេតាមមើលនេះវាបានទីជ្រុលមកទៅហើយនោះណាខែណាទេលោកតែតាមងណាអឺទៅយូរគ្រាមកគួយប៉ែធ្វើម៉េចឲ្យបានផុតពីពីរបងថៃមកពីមាត់វាថៃមកយកទុកស្ិនទៅចាំដល់ទៅពេលអឺជូនយកទៅទុកខាងកម្ពុជាហើយយើងមកទីវិញខាងខ្មែរយើងហើយយើងមកជួយយកគ្នាវិញទៅមិនជួយណត់ផុតពីខាងច្រកគ្នាគេចេញមកពីថៃគេចេញមកពីថៃច្រកឡែមបិទហើយមនុស្សដល់ហើយនេះច្រកអន្តរជាតិដូងបានអូខត់ពីពីអាយ៉ាមួយនោះរត់ទៅថៃណាអូណាត់មកអូនេះនរនេះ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 អូនេះតែមិនដឹងប្រមាណមកហើយឡានឯវ៉ាន់ហ្នឹងគេចេញមកទៀតហើយដល់ល្ងាចមក10មិនដឹងមិនវាបិទតែស្បើយអើយមកវាមិនមើលមានក្រោយតែទៀតអត់វគ្គនេះអស់ហើយមានប៉ុណ្្នឹងឯងប៉ុណ្្នឹងចំនួនប្រមាណទេរាប់មិនអស់ទេមកអ
ថ្វាយបងគេអត់ឲ្យចូលទេបងគេដល់ចូលហើយចូលបានពីរនាក់មួយតកងឡានហ្នឹងបានឲ្យស្មារណាគេបិទងាប់បរោខ្ញុំដេកថៃហើយ